ធ្វើសូមបញ្ជាក់ថាករណីនេះគឺជាករណីរំលោភសម្រាប់ចាំពិតប្រកាសបន្ទាប់ពីសមត្ថកិច្ចនគរបាលខេត្តកំពង់ឆ្នាំងធ្វើការដេញដោលសួរអស់រយៈពេល4ថ្ងៃកន្លងមកនេះចឹងនៅថ្ងៃទី21ខែតុលាឆ្នាំ2018នេះឃាតករត្រូវបានសារភាពបាទថាគេពិតជាបានរំលោភសម្រាប់ពិតប្រកាសមែនបាទចឹងត្រូវវាសកម្មវិញមកអាចចេញដំណើរគេទៅតាមហ្នឹងមើលវាវាយអីអាមីមនុស្សតាមនេះអត់មានប្រើដបងប្រើអីទេអឺដៃមួយកវាយដៃហ៎ជួតូចអូនអាតូចឲ្យធ្វើមកយ៉ាងបានស្លាប់អាមួយកសកាត់កហ្មងអាកាត់ខ្នើយសកាត់ខ្នើយពីលើសកាត់ឯនោះដាច់ដង្ហើមមកសកាត់នៅក្នុងកេះហើយហ្នឹងបែរមុខណាស់អូម៉ាខោខៅនេះខោខៅពេកណាបាទទៅសំខិតទៅកម្មវិធីវាធ្វើមិនធ្វើមិនអីទៅទៅធ្វើរួយតែអានេះត្រាប់បាទប្រមិត្តអានេះគឺជាកេះបាទជួយជាកេះដែលឃាតកររំលោភឲ្យសម្លាប់យកទៅញាត់នៅក្នុងនេះបាទអញ្ចឹងសូមបញ្ជាក់ថាករណីនេះគឺជាករណីរំលោភសម្លាប់យ៉ាងពិតប្រាកដបាទឈ្មោះអីអាអូនឈ្មោះអីបងឈ្មោះអីឈុំបយឈុំបយឈុំបយផ្ទះនៅហ្នឹងបងផ្ទះនៅហ្នឹងផ្ទះនៅជិនហ្នឹងអូឈុំបយបាទប្រិមត្តបាទគាត់ឈ្មោះឈុំបយគឺអ្នកស្រុកភូមិផងរបងជាមួយផ្ទះនៅចម្ងាយប្រមាណជា10 15ម៉ែត្រពីគ្នាតែប៉ុណ្ណោះបាទប្រិមត្តនេះគឺជាកន្លែងដែលប្អូនស្រីបាទដែលគាត់សម្រាកជារៀងរាល់យប់បាទវាំងនอนរបស់គាត់ហើយទ្វាររបស់គាត់ហ្នឹងគឺមិនមានมันមានទ្វារអីចិត្តលិតទេបាទចិត្តដិតគឺមានតែខ្នើយតែប៉ុណ្ណោះអូមានតែកណាត់បាំងតែប៉ុណ្ណោះបងយកភ្លេចអីបងនៅយកខ្នើយអូនៅអញ្ចឹងហ៎បាទប្រជាពលរដ្ឋច្រើនមែនទែនរីមិតបាទប៉ុន្តែសង្ឃឹមថាប្រជាពលរដ្ឋនឹងយល់អំពីច្បាប់បាទมันប៉ះពាល់ទៅដល់ឃាតករឡើយចាំខ្ញុំទីខ្ញុំចុះបាក់កម្មវិធីគេបងលើមកបាទនេះអូមកខោជើងហើយបាទមកមិញបាទនេះគឺបាទដល់ទៅហៅព្រេបសាយដល់បងប្អូនទាំងអស់គ្នាបាទបងប្អូនមើលមកទៅនេះហើយដែលជាឃាតករសម្លាប់កុមារីហេចិត្តអីអូនមានឈ្មោះអីគេអូនបាទមានឈ្មោះអីគេអូនបាទសុំបងអូននេះមានសុខណាស់ដល់ហ្នឹងអូនបាទមានអាយុប៉ុន្មានឆ្នាំហើយអូន23បាទអង្គទេតងករណីនេះបាទសូមបញ្ជាក់ថានេះគឺជាឃាតករដែលរំលោភសម្លាប់កុមារីរងគ្រោះបាទកាលពេលថ្ងៃទី18កន្លងទៅបាទឥឡូវនេះសមត្ថកិច្ចកំពុងតែធ្វើការធ្វើត្រាប់បាទធ្វើត្រាប់រួចហើយឥឡូវនេះក្រុមនសាព័ត៌មានជាច្រើនឲ្យសមត្ថកិច្ចជាច្រើនបាទបានយាមកាមយ៉ាងយកចិត្តទុកដាក់បំផុតដើម្បីជៀសវាងមានការផ្ទុះអំពើហិង្សាពីក្រុមគ្រួសារសាច់ញាតិបងប្អូនដោយសារតែកំហឹងនិងការឈឺចាប់ប៉ុន្តែអ្វីដែលយើងឃើញជាក់ស្ដែងប្រជាពលរដ្ឋនៅមូលដ្ឋាននេះគាត់ហាក់ដូចជាយល់ច្បាប់បានច្រើនអញ្ចឹងគឺហាក់ដូចជាគាត់មិនបានធ្វើអ្វីឲ្យខុសប្រក្រតីនោះទេបាទសូមបញ្ជាក់ជូនប្រិមត្តថាករណីនេះมันពាក់ព័ន្ធជាមួយនឹងពូបាទมันពាក់ព័ន្ធជាមួយនឹងពូរបស់ក្មួយស្រីនោះទេបាទគឺมันពាក់ព័ន្ធទេ
គឺខេត្តតកនេះគឺជាអ្នកដតីសុទ្ធតែម្ដងបាទអ្នកដតីសុទ្ធតែម្ដងបាទបងប្រិមិត្តអបមកបងតាខ្ញុំបាទមិញអើគាត់តាមបានស្លូវហើយអឺទៅទៀតអូនមកនៅនឹងគឺមានបងប្អូនណាស់ណាបុយបាទខេត្តតកនេះឈ្មោះថាឈុំប៉យឈុំប៉យបាទឈ្មោះប៉យបាទបាទនិយាយមកបាទខ្ញុំបើកមីក្រូខ្ញុំមកសុំសុំតិចខេសិនមួយគោរពអរគុណទៅដល់ស្នងការខេត្តកំពង់ឆ្នាំងតែម្ដងបាទសូមបញ្ជាក់ប្រាប់ប្រិមត្តយើងថាពាក់ព័ន្ធទៅនឹងករណីនេះដែរក្រមការយកចិត្តទុកដាក់អពីស្នងការនគរបាលខេត្តកំពង់ឆ្នាំងយ៉ាងយកចិត្តទុកដាក់ជាទីបំផុតរយៈពេលត្រឹមតែ4ថ្ងៃតែប៉ុណ្ណោះសមត្ថកិច្ចដៃរកឃាតករដែលរំលោភហើយសម្លាប់ប្រមាណរៃរងគ្រោះបានយកមកបង្ហាញមកចំពោះចំពោះមហាជនផងដែរបាទនេះប្រជាពលរដ្ឋដែលគាត់មកចូលរួមមើលមុខឃាតករបាទច្រើនណាស់បាទពិតជាច្រើនមែនតើបាទពិតជាច្រើនមែនតើបាទនេះគឺជារូបភាពទាំងមូលនៅកន្លែងកើតហេតុបន្ទាប់ពីសមត្ថកិច្ចគាត់ធ្វើត្រាប់បាទយកអឃាតករមកធ្វើត្រាប់បាទបាទឥឡូវនេះបញ្ជាក់ជូនសារជាថ្មីម្ដងទៀតផងដែរបាទពាក់ព័ន្ធទៅនឹងឃាតករដែលចង់និយាយថាអូនចង់និយាយថាអូនអញមើលរឿងអាភិរឿងអូនសាច់គ្រឿងញៀនបែបមិនបានដល់ថ្នាក់មកបងរំលោភគ្នាអត់ដែរបានមើលរឿងអាភិទេមើលបុកទីទៅបាទហើយពេលអូនអញធ្វើសកម្មភាពធ្វើសកម្មភាពនៅម៉ោងប្រហែលម៉ោង8ជាងតែម្នាក់ឯងជួនប្រិមត្តថានេះគឺជាអភិតកោដែលបានសំរុំលោកសំឡាប់ក៏មករៃរងគ្រោះកាលពីថ្ងៃទី18នៅភូមិបានគេងលក់នៅឃុំផ្សារអសរករបស់បាទគេងលក់ឲ្យអូនឯងទៅធ្វើសកម្មភាពរំលោភបងឬក៏រំលោភបងរំលោភបងពេលលោកបងដឹងខ្លួនអគុណនេះគឺជាសកម្មភាពទាំងមូលតែម្ដងបាទបន្ទាប់ពីសមត្ថកិច្ចនាំយកឃាតករដែលរំលោភសម្លាប់កុមារីរងគ្រោះកាលពីថ្ងៃទី18បាទបាទអ្វីដែលបងប្អូនប្រជាប្រដ្ឋទូទាំងប្រទេសកំពុងតែចង់ដឹងថាឃាតករនៅមុខយ៉ាងម៉េចឥឡូវត្រូវបានបង្ហាញហើយបាទត្រូវបានបង្ហាញហើយបាទអញ្ចឹងសូមបញ្ជាក់ថាឃាតករនេះគឺជាអ្នកនៅភូមិផងរបងជាមួយប៉ិតប្រកបមែនបងប្អូនបាទគឺនៅផ្ទះចិត្តគ្នាបងប្អូននេះបើយើងចម្ងាយពីផ្ទះទៅផ្ទះរបស់គាត់មិនឆ្ងាយទេគឺនៅចិត្តគ្នាមែនតើបាទចិត្តគ្នាមែនតើបាទការខែតដល់នេះតែម្ដងបាទខ្ញុំប្រឹងស្អីទៅមិនបានមកមានបកលឿនប៉ុណ្ណាបងបងគ្រប់យ៉ាងទាំងអស់រយៈពេល 3-4 ថ្ងៃនេះសូមសរកោតសរសើរដោយស្មោះចំពោះស្នាដៃរបស់បងបងសមត្ថកិច្ចដែលបានខិតខំក្នុងការវែងមុខឃាតករនេះបាទតោះតោះតោះ
តាលជ្រាវបាទបងបងអូបាទមុខតែអញ្ចឹងនេះអាឌីរិចាបងបងបងអញ្ចឹងអត់មានពាក់ព័ន្ធជាមួយនរណានរណីទៀតទេណាបងណាតាមម្នាក់ហ្នឹងណាអញ្ចឹងពូក៏អត់មានពាក់ព័ន្ធណាបងណាអញ្ចឹងឥឡូវពូត្រូវបានដោះលែងមកវិញណាបងណាបាទនេះគឺជាបងដូចចម្រើននាយកានិយាយប្រមតនកម្រិតធ្ងន់នៃស្នងការដ្ឋានក៏បាទខេត្តកំពង់ឆ្នាំងអរគុណច្រើនបងអរគុណច្រើនបាទបាទប្រជាពលរដ្ឋពិតជាល្អមែនអ្នកស្រុកនេះល្អល្អទាំងការចូលរួមបុណ្យទានល្អទាំងអ្វីគ្រប់យ៉ាងមិនបង្កបញ្ហាឲ្យសមត្ថកិច្ចឡើយពិតជាសូមកោតសរសើរពិតប្រាកដមែនបាទសូមកោតសរសើរខ្លាំងណាស់បាទបាទពិតជាសូមកោតសរសើរដោយស្មោះបាទបាទជាបរតមានការកោតសរសើរចំពោះសមត្ថកិច្ចខ្ញុំសមត្ថកិច្ចធ្វើការអញ្ចឹងបងបាទបងប្អូនជឿជាក់លើនៅកោបាល់ខេត្តកំពង់ឆ្នាំងឯងបាទអាញាធរខេត្តកំពង់ឆ្នាំងគាត់មានការអបអរសាទរមែនទេបងចង់ឲ្យគាត់សុខរីករាយមែនទេគាត់សុខរីករាយបាទបាទជាព្រោះនេះសុខបាទនេះជាមេឃុំដែលមកដែលមានការហត់នឿយខ្លាំងណាស់ប្រហែលថ្ងៃនេះបាទលោកពូមានសុខលោកពូបាទលោកពូមានអារម្មណ៍មិនដែរលោកពូបន្ទាប់ពីសមត្ថកិច្ចនគរបាលខេត្តកំពង់ឆ្នាំងវែងមុខឃាតករយ៉ាងច្បាស់ជូនទៅដល់ប្រជាពលរដ្ឋទូទាំងប្រទេសបាទបាទអរគុណណាស់រយៈពេលចាប់ពីថ្ងៃទី18កន្លងមករហូតដល់ថ្ងៃ21នេះខ្ញុំតំណាងឲ្យអាជ្ញាធរអរគុណសមត្ថកិច្ចនគរបាលខេត្តកំពង់ឆ្នាំងបងស្រីជាមកគំប្រឹងប្រែងមិនថាយប់មិនថាថ្ងៃវិជ្ជមុខឃាតករជូនដល់សពកុមារីទាំងពីរក៏ដូចជាវិជ្ជមុខឃាតករបង្ហាញឲ្យសប្បុរសជនទាំងអស់ដែលនៅក្នុងប្រទេសក្រៅប្រទេសបានបរិច្ចាគតាមការដ៏មានតម្លៃជូនដល់សពកុមារីទាំងពីរនេះអញ្ចឹងសមត្ថកិច្ចយើងធ្វើឲ្យប្រជាពលរដ្ឋមានជំនឿរឹតតែជឿជាក់ថាសមត្ថកិច្ចពិតជាមានបច្ចេកទេសនិងពិតជាមានជំនាញសម្រាប់រករកឃាតករពិតប្រាកដដោយគាត់បានសន្យាមែនបាទហើយខ្ញុំឃើញសកម្មភាពរបស់សមត្ថកិច្ចរបស់យើងលោកខំប្រឹងប្រែងដូចខ្ញុំបានលើកឡើងហើយមិនថាយប់មិនថាថ្ងៃលោកបានសហការយ៉ាងជិតស្និទ្ធជាមួយអាជ្ញាធរជាប់ជាប្រចាំរហូតដល់មានមុខឃាតករបានសម្រេចបាទនេះជាទស្សនវិជ្ជាជាក់ស្ដែងនៅទីតាំងកន្លែងឃាតកម្មផ្ទាល់តែម្ដងសូមអរគុណបាទបាទអរគុណប្រិមត្តស្ដាប់បាទប្រិមត្តទាំងអស់បាទឥឡូវនេះប្រជាពលរដ្ឋគាត់កំពុងតែចោមរោមទៅមើលជាមួយនឹងកេះដែលឃាតករបានយកក្មេងស្រីទាំងពីរនាក់បាទយកទៅដាក់ក្នុងកេះនោះគាត់ចោមរោមមើលកេះបាទស្អកកហើយបាទទីមួយសម្លេងគេចាំទុយមុខឥឡូវគេដោតឃាតករនេះបាទគាត់នាំគ្នាទៅចោមរោមមើលកេះបាទកេះហ្នឹងខ្ញុំបានឡាយជូនបងប្អូនហើយបាទបងប្អូនបងប្អូនប្រជាពលរដ្ឋគាត់មានការអបអរសាទរមែនទែនបាទពាក់ព័ន្ធទៅនឹងសមត្ថកិច្ចដែលបានវែងមុខឃាតករដើម្បីបង្ហាញជូនថាភូមិឃុំរបស់គាត់ប្រហែលជាមិនមានឃាតករចិត្តសាហាវព្រៃផ្សៃបែបនេះតទៅទៀតនោះទេបាទតដើម្បីបង្ហាញជូនថាភូមិឃុំរបស់គាត់ប្រហែលជាមិនមានឃាតករចិត្តសាហាវព្រៃផ្សៃបែបនេះតទៅទៀតទេបាទតដើម្បីបង្ហាញជូនថាភូមិឃុំរបស់គាត់ប្រហែលជាមិនមានឃាតករចិត្តសាហាវព្រៃផ្សៃបែបនេះតទៅទៀតនោះទេបាទ